ឡើងកាន់ចឹងណាសុខសប្បាយចាទេចឹងដើរប្រាក់ចូលមកគ្រឹកហើយវានឹងជួយបានពេលបានរួចជឿមកចូលមកពីយកអត់ទេអូមើលពីក្រៅដូចទូចដល់ក្នុងធំប៉ុណ្ណាណៃឡើងកាន់ចឹងណាសុខសប្បាយចាទេចឹងដើរប្រាក់ចូលមកគ្រឹកហើយវានឹងជួយបានពេលបានរួចជឿមកចូលមកពីអ្នកអូមើលពីក្រៅដូចទូចដល់ក្នុងធំប៉ុណ្ណាណៃThank you.